ប្រេង xăng ធម្មតាបន្តចុះតម្លៃ4650រៀលនិងប្រេងសុទ្ធ5000រៀលក្នុង1លីត្រ ចាប់តាំងពីចុងខែកក្តារហូតមកដល់ដើមខែសីហានេះតម្លៃប្រេងឥន្ធនៈលក់រាយនៅកម្ពុជាបន្តធ្លាក់ចុះតម្លៃជាលំដាប់ក្នុងនោះតម្លៃខ្ពស់បំផុតកាលពីចុងខែកក្តាកានដល់5800រៀលសម្រាប់ប្រេងសាំងធម្មតានឹងបានធ្លាក់ចុះមកវិញនៅ4650រៀលគិតត្រឹមថ្ងៃនេះជាក់ស្ដែងក្រសួងពាណិជ្ជកម្មបានប្រកាសនៅថ្ងៃទី11ខែសីហានេះថាតម្លៃប្រេងសាំងធម្មតាលក់រាយក្នុងសប្តាហ៍នេះមានតម្លៃ4600 សប প্রিল នឹងព្រេងម៉ាសូត5000រៀលក្នុង1លីត្រដោយអនុវត្តចាប់ពីថ្ងៃជូនដំណឹងនេះតទៅយោងតាមតម្លៃថ្មីនេះមានន័យថាព្រេងសាំងធម្មតាចុះថ្លៃ100រៀលក្នុង1លីត្រខណៈព្រេងម៉ាសូតចុះថ្លៃ150រៀលក្រមហ៊ុនលក់រាយនៅកម្ពុជាដែលនាំចូលព្រេងអន្តរជាតិមានដូចជាក្រុមហ៊ុនតេឡាសូគីមិចប៉ াপা សាវីមិចលឹមឡុងនិងក្រុមហ៊ុនមួយចំនួនទៀតចំណែកក្រុមហ៊ុនបរទេសដែលនាំចូលព្រេងអន្តរជាតិមកស្រុកខ្មែររួមមានក្រុមហ៊ុនតូតាល់កាល នឹងក្រុមហ៊ុន PTT នេះបើតាមការបញ្ជាក់របស់លោកប៉ែនសុវិជិតអ្នកនាំពាក្យกระทรวงពាណិជ្ជកម្មលោកបន្ថែមថាกระทรวงពាណិជ្ជកម្មចេញដំឡាយលុះរីរៀងរាល់10ថ្ងៃម្ដងដើម្បីឆ្លើយតបឲ្យតន្នន័យកានៃការប្រើប្រាស់ឆ្លៃព្រៃអន្តរជាតិនៅលើ scalar លោកសូមបញ្ជាក់ថាបច្ចុប្បន្ននេះព្រៃអន្តរជាតិដែលកម្ពុជាប្រើប្រាស់នាំចូលពីប្រទេសសង្ហបុរីថៃនិងវៀតណាម